នៅក្នុងដំណាក់កាលដំបូងក្រុមហ៊ុន Golden Port នឹងបង្កើតតំបន់សេដ្ឋកិច្ចពិសេសក្នុងទំហំផ្ទៃដីប្រមាណ270ហិកតាដែលស្ថិតនៅបណ្ដោយផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុក្នុងខេត្តព្រះសីហនុក្រុមហ៊ុន Golden Port SEZ Development Co Ltd បានបង្ហាញពីផែនការរបស់ខ្លួនថានឹងបង្កើតតំបន់សេដ្ឋកិច្ចពិសេសមួយដែលក្នុងដំណាក់កាលដំបូងក្នុងទំហំផ្ទៃដីប្រមាណ270ហិកតាស្ថិតនៅតាមបណ្ដោយផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុក្នុងខេត្តព្រះសីហនុគម្រោងនេះត្រូវបានបង្ហាញកាលពីរសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024នៅក្នុងជំនួបពិភាក្សាការងាររវាងលោកជាវុធីអគ្គលេខាធិការគណៈកម្មាធិការវិនិយោគកម្ពុជានិងលោកកាំងលេងប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Golden Port SEZ Development Co Ltd នៅក្នុងឱកាសនោះលោកកាំងលេងប្រធានគណៈប្រតិភូបានថ្លែងអំណរគុណដល់លោកអគ្គលេខាធិការនិងសហការីដែលបានចំណាយពេលវេលាដ៏មមាញឹកទទួលជួបគណៈប្រតិភូព្រមទាំងបានផ្តល់ជូននូវព័ត៌មានសំខាន់ៗដើម្បីជាមូលដ្ឋានសម្រាប់ក្រុមហ៊ុនរៀបចំដំណើរការសម្វិនិយោគលោកអគ្គលេខាធិការបានសម្ដែងនូវការអបអរសាទរចំពោះគម្រោងវិនិយោគបង្កើតតំបន់សេដ្ឋកិច្ចពិសេសរបស់ក្រុមហ៊ុនដែលនឹងចូលរួមចំណែកធ្វើពិពិធកម្មឧស្សាហកម្មកម្ពុជានឹងបានជម្រាបជូនថាថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់របស់គណៈកម្មាធិការវិនិយោគកម្ពុជារងចាំដោយក្តីរីករាយក្នុងការផ្តល់កិច្ចសម្រួលគ្រប់បែបយ៉ាងជូនក្រុមហ៊ុនជាមួយគ្នានោះលោកអគ្គលេខាធិការបានធ្វើការអធិប្បាយដោយសង្ខេបអំពីរចនាសម្ព័ន្ធនិងទូនាទីភារកិច្ចរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាពិសេសផ្តោតលើការជំរុញទាក់ទាញវិនិយោគឯកជនដែលបច្ចុប្បន្នកម្ពុជាមានច្បាប់ស្ដីអំពីវិនិយោគប្រកបដោយភាពបើកចំហមានតម្លាភាពនិងអាចប៉ាន់ប្រមាណទុកជាមុនបានបន្ថែមពីនេះលោកអគ្គលេខាធិការរូបនេះក៏បានប្រគល់វេទិកាជូនមន្ត្រីជំនាញធ្វើបទបង្ហាញអំពីការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសនៅកម្ពុជានិងនីតិវិធីចុះបញ្ជីវិនិយោគបង្កើតតំបន់សេដ្ឋកិច្ចពិសេសជូនគណៈប្រតិភូកាន់តែយល់ច្បាស់ពីស្ថានភាពនៃបរិយាកាសវិនិយោគបច្ចុប្បន្ននៅកម្ពុជានិងភាពសាមញ្ញនៃនីតិវិធីស្នើសុំវិនិយោគបង្កើតតំបន់សេដ្ឋកិច្ចពិសេស